เอวกุยเกียวเอาปอกเกียวชิ้นโน้ตไปต่อไว้ปัจจุบันบอกเกียวคือบอกไปต่อชนะกองปูมาทอกสระบุญกำลังทอกสระกิโลกรัมต้องมีដែលតំណាងនៅប្រទេសថៃខេត្តទូរីណាំព្រះរាជាណាចក្រថៃបទពិសោធន៍ដែលឆ្លុះប្រគល់នៅសម្ភាររបស់មកុលឃៀវនេះគឺចំនួន71ដង40ដងពីឈ្នះ26ដងពីចាញ់5ដងពីស្មើសម្រាប់លោកអ្នកប្លុកទូគឺប្រគល់ឲ្យសម្រាប់ក្រុមនៅសម្ភារចំនួន14លើប្រគល់ជាក្រោយប៉ះជាមួយកីឡាករកម្ពុជាអន្តរជាតិលោកប៉ោឈ្នះដោយពិន្ទុហើយមកគ្រប់គ្រងតាមរបៀបរំលឹកគុណគ្រូជាកូនសិស្សរបស់លោកគ្រូពៀរមកពីក្លឹបស៊ីអាចារ្យពៀរហើយលោកមេស្រីកញ្ញាក៏សូមសម្លេងស្វាគមន៍មិនសូមមែនដល់ស្គាល់តាកោបងទូគៀវអេសនុកានាក្រោមថៃឡង់រដ្ឋាស៊ីអាចារ្យវិញទី1 round 1